นี่ជាចក្រវាលរបស់ពួកយើងហៅថាផែនដីជាជំរកតែមួយគត់ដែលពួកយើងបានស្គាល់រួចមកហើយសារពាង្គកាយដ៏ទូចល្អិតយ៉ាងសាមញ្ញជាច្រើនបានបង្ហាញខ្លួនដំបូងគេនៅលើផែនដីនេះប្រហែលជា 2-3,000 លានឆ្នាំមុនផ្ទុយទៅវិញប្រភេទពួកយើងគឺ Homo sapiens ក៏មានវត្តមាននៅទីនេះបានក្លាយទៅជាប្រភេទសត្វដ៏លេចធ្លោជាងគេនៅលើចក្រវាលក្នុងកំឡុងពេល 3-400 ឆ្នាំចុងក្រោយជីវិតគឺពោរពេញទៅដោយភាពស្មុគស្មាញយ៉ាងក្រៃលែងគ្រប់ប្រភេទគ្រប់ស្ថានប្រព័ន្ធសូម្បីតែទឹកខ្យល់អ្វីៗទាំងអស់តែងតែមានភាពប្រតិកលាគ្នាទៅវិញទៅមកអ្វីត្បិតតែជីវិតពោរពេញទៅដោយតុល្យភាពដ៏ស្មុគស្មាញបច្ចុប្បន្ននេះការសម្រេចចិត្តរបស់យើងសកម្មភាពរបស់យើងកំពុងតែធ្វើឲ្យពិភពលោកប្រែប្រួលជាហេតុរំខានដល់តុល្យភាពធម្មជាតិយើងធ្វើឲ្យមេឃប្រែប្រួលយើងធ្វើឲ្យសមុទ្រប្រែប្រួលដោយសារតែតម្រូវការប្រើប្រាស់របស់ពួកយើងដល់លើសលប់ដោយសារតែភាពអវិជ្ជានិងការលោភលន់ពួកយើងបានធ្វើឲ្យមុខមាត់ផែនដីប្រែប្រួលថែមទាំងធ្វើឲ្យបរិយាកាសនៃភពផែនដីទាំងមូលផ្លាស់ប្ដូរយ៉ាងខ្លាំងអាកាសធាតុប្រែប្រួលជាសកលនាពេលបច្ចុប្បន្ននេះជាសញ្ញានៃការគំរាមកំហែងយ៉ាងខ្លាំងទៅលើភាវៈរស់នៅលើផែនដីផលប៉ះពាល់ទាំងនេះទាំងមនុស្សសត្វនៅជុំវិញពិភពលោកគឺបានទទួលរងនូវអារម្មណ៍មួយនេះរួចជាស្រេចហើយខ្ញុំបាទឈ្មោះជាសម្បាជាអ្នកដែលស្រឡាញ់ធម្មជាតិម្នាក់ដែរក្នុងប្រទេសកម្ពុជានៅក្នុងខ្សែភាពយន្តខ្នាតខ្លីមួយនេះពួកយើងនឹងពិភាក្សាគ្នាអំពីកាតព្វកិច្ចរបស់ពួកយើងទាំងអស់គ្នាដែលកំពុងតែបម្រើការងារនៅលើផែនដីថ្ងៃនេះយើងនឹងពិភាក្សាគ្នាអំពីអាកាសធាតុប្រែប្រួលនិងផលប៉ះពាល់របស់វាទៅលើមនុស្សហើយនិងសត្វពួកយើងនឹងបង្ហាញជូននូវដំណោះស្រាយដែលមានរួចស្រាប់មកហើយគឺនៅទីនេះដើម្បីយកទៅអនុវត្តនិងដើម្បីជាជំនួយព្រៃដ៏ខៀវស្រងាត់ភាពប្រតិករឡាគ្នានៃឫសឈើមែកឈើនិងស្លឹកឈើជាច្រើនព្រៃហាក់ពោរពេញទៅដោយរឿងអាថ៌កំបាំងពោរពេញទៅដោយភាវៈមានជីវិតដ៏ច្រើនសន្ធឹកសន្ធាប់វាលស្មៅនិងទីវាលជាច្រើនកន្លែងផ្សេងទៀតវាហាក់ដូចជារលកសមុទ្រកំពុងប្រដេញគ្នាវាលផ្កាដ៏ស្រស់បំព្រងព្រមទាំងសត្វអិនយ៉ាងច្រើនរាប់មិនអស់ជ្រលងភ្នំទាំងអស់នេះហាក់ដូចជាគ្រោងឆ្អឹងនៃទ្វីបទាំងមូលមហាសមុទ្រវាជាភ្ជុំដ៏ធំបំផុតនៅលើផែនដីថែមទាំងជាកន្លែងដែលមានសារៈសំខាន់សម្រាប់ជីវិតរស់ទាំងអស់ ម
ផែនដីគឺជាជំរកតែមួយគត់បណ្ដំទៅដោយស្ថានប្រព័ន្ធជាច្រើនផ្ដល់ជាជំរកដ៏អស្ចារ្យសម្រាប់ជីវៈចម្រុះរុក្ខជាតិព្រមទាំងជីវិតសត្វព្រៃជីវិតបានវិវត្តរួចជាស្រេចមកហើយដើម្បីបំពេញនៅអ្វីៗគ្រប់យ៉ាងឲ្យកាន់តែមានលក្ខណៈពិសេសក្នុងប្រទេសរបស់ខ្ញុំគ្រាន់តែរុក្ខជាតិព្រៃរងទឹកភ្លៀងមួយដើមវាផ្ដល់ជាជំរកដល់សត្វរាប់រយប្រភេទខុសៗគ្នាជាច្រើនព្រៃឈើដើរតួនាទីយ៉ាងសំខាន់នៃការរក្សាទ្រង់ទ្រាយផែនដីទាំងមូលរាប់លានឆ្នាំកន្លងមកដែលព្រៃឈើបង្កើនបរិយាកាសស្រទាប់ស្ដើងនៃនីត្រូសែនអុកស៊ីសែននិងអាហ្គតមានសារៈសំខាន់ណាស់សម្រាប់ភេវៈមានជីវិតទាំងអស់វាគឺជារបាំងការពារមួយដែលរក្សាតុល្យភាពវាបានផ្សារភ្ជាប់ទៅនឹងបរិយាកាសនៃភពផែនដីទាំងមូលបច្ចុប្បន្នឧស្ម័នកាបូនិកនិងមេតាកំពុងកកស្ទះយ៉ាងក្រាស់នៅក្នុងបរិយាកាសនេះជាហេតុធ្វើឲ្យកើតមានការប្រែប្រួលអាកាសធាតុជាសកលឧស្ម័នទាំងនេះគឺជាកាកសំណល់សល់ពីការដុតធ្យូងថ្មប្រេងនិងឧស្ម័នធម្មជាតិតាមរយៈការដឹកជញ្ជូនការផលិតថាមពលព្រមទាំងកសិដ្ឋានចិញ្ចឹមសត្វយកសាច់ជាទ្រង់ទ្រាយធំទាំងអស់នេះហើយដែលសហគ្រាសធំបង្កើននៅបំភាយឧស្ម័នផ្ទះកញ្ចក់យ៉ាងច្រើនពាសពេញពិភពលោកកាន់តែធ្ងន់ធ្ងរទៅដែលព្រៃឈើកំពុងតែរលាយបាត់បង់ប្រព័ន្ធផ្ទុកកាបូនធម្មជាតិនៅលើផែនដីក៏ចាប់ផ្ដើមបាត់បង់ជាបណ្ដើរដោយដែលបានឃើញនៅលទ្ធផលកម្រិតឧស្ម័នកាបូនិកក្នុងបរិយាកាសបច្ចុប្បន្ននេះកើនឡើងយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹងកាលពីកន្លះលានឆ្នាំមុនខណៈបរិយាកាសកាន់តែក្រាស់ទៅកម្ដៅព្រះអាទិត្យគឺជាប់គាំងសីតុណ្ហភាពជាមធ្យមរបស់ផែនដីកំពុងតែកើនឡើងជាលំដាប់វាកើនឡើងជាងពេលណាទាំងអស់ក្នុងកំឡុងពេលដែលមានវត្តមានមនុស្សដោយដែលបានឃើញស្រាប់នៅតំបន់ប៉ូលទឹកកកនិងភ្នំទឹកកកកំពុងតែរលាយវាធ្វើឲ្យមានការប្រែប្រួលកម្រិតជាតិប្រៃនិងកម្រិតទឹកសមុទ្រមានកម្ពស់ខ្ពស់នេះហើយដែលហៅថាការប្រែប្រួលអាកាសធាតុដែលជះឥទ្ធិពលទៅលើភពផែនដីទាំងមូលផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុជាសកលភាគច្រើនកើតមានឡើងនៅតំបន់ប៉ូលខណៈពេលដែលធាតុកាបូនសាយភាយពាសពេញបរិយាកាសរបស់យើងកម្ដៅភពផែនដីកើនឡើងផ្ទាំងទឹកកកនៅតំបន់ប៉ូលចាប់ផ្ដើមរលាយសមុទ្រទឹកកកជួយជះកម្ដៅពីព្រះអាទិត្យត្រឡប់ទៅក្នុងលំហវិញប៉ុន្តែខណៈពេលដែលផែនដីក្ដៅទឹកសមុទ្រល្អនឹងចាប់យកកម្ដៅកាន់តែក្ដៅទៅហាក់ដូចជាធ្វើឲ្យមានការបន្ថែមកម្រិតនៃការរលាយទឹកកកពេលនេះនារដូវក្ដៅនៅសមុទ្រទឹកកកតំបន់អាร์កតិកបានរួញតូចនៅក្នុងអត្រាត្រឹមតែ 12.8% ក្នុងមួយទសវត្សរ៍វាពិតជាលឿនណាស់ដែលមិនធ្លាប់មានក្នុងការកន្លងមកក្នុងប្រវត្តិសាស្ត្ររបស់មនុស្សវាប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើក្រុមសត្វព្រៃដែលរស់នៅទីនោះបើគ្មានផ្ទាំងទឹកកកទាំងនោះទេសត្វទាំងអស់មិនអាចរស់នៅទីនោះបានឡើយផ្ទាំងទឹកកកក៏កំពុងចាប់ផ្ដើមរលាយខណៈពេលដែលផ្ទៃទឹកកកមានកម្ដៅកើនឡើងវាក៏បង្កើនជារណ្ដៅទឹកកកជាច្រើនជាហេតុធ្វើឲ្យផ្ទាំងទឹកកកមិនអាចតាំងនៅបានយូរ
ចាប់តាំងពីឆ្នាំ1992នៅតំបន់ទឹកកក Greenland ចំនួនទឹកកកច្រើនជាង 3.8 សែនកោណបានរលាយចូលទៅក្នុងសមុទ្ររហូតដល់ពេលបច្ចុប្បន្ននេះឥឡូវនេះវាត្រូវបានប៉ាន់ប្រមាណថាការបាត់បង់ទាំងស្រុងនៃផ្ទៃទឹកកកពីភ្នំទឹកកកអាចកើនឡើងជិត1ម៉ែត្រនៃផ្ទៃទឹកសមុទ្រកំពុងតែគំរាមកំហែងដល់មនុស្សកន្លះពាន់លាននាក់ដែលរស់នៅតំបន់ក្បែរសមុទ្រនៃផែនដីចំពោះការនិយាយថាពួកយើងតូចណាស់គ្មានលទ្ធភាពក្នុងការកែប្រែភពផែនដីនេះនោះជាសកម្មភាពរបស់យើងដែលមិនប៉ះពាល់ដល់លើផែនដីខ្ញុំនិយាយទៅកាន់អ្នកទាំងអស់នេះសូមពួកយើងមេត្តាបើកបេះដូងនិងដួងចិត្តពួកយើងបានឃើញហើយនៅការប៉ះទង្គិចនៃអាកាសធាតុប្រែប្រួលទៅលើធនធានធម្មជាតិមិនយូរមិនឆាប់ព្រឹត្តិការណ៍នោះនឹងធ្លាក់មកដល់ពួកយើងជាមិនខាន70% នៃផ្ទៃភពផែនដីគឺគ្របដណ្ដប់ដោយជលសាសមុទ្រគឺជាព្យុំដ៏ធំជាងគេនៅលើពិភពលោកជាកន្លែងដែលមានសារៈសំខាន់និងមានស្ថិរភាពទៅលើជីវិតសត្វទាំងអស់នេះណែវាគ្មានព្រំដែនទេមិនប្រកាន់ថាជារបស់ប្រទេសណាសមុទ្រមិនមែនជាកម្មសិទ្ធិរបស់អ្នកណាម្នាក់ទេប៉ុន្តែសមុទ្រជាកម្មសិទ្ធិរបស់ពួកយើងរាល់គ្នាវាជាធម្មជាតិដ៏ល្អបរិសុទ្ធដែលធម្មជាតិប្រកបទៅដោយធម៌ពលនិងអានុភាពដ៏អស្ចារ្យមហាសមុទ្រជាជម្រកស្ទើរ 50% រាល់ជីវិតនៅលើផែនដីផ្ដល់ជារបបអាហារនិងចិញ្ចឹមមនុស្សជាង 3,000 លានកន្លែងការថ្មប្រប្រាស់ទឹកត្រូពិកគឺជាទីតាំងស្ថានប្រព័ន្ធជីវៈចម្រុះដ៏ច្រើនជាងគេនៅលើផែនដីទិដ្ឋភាពនៅក្រោមទឹកតែមួយគត់នេះគ្របដណ្ដប់ប្រហែលជា 1% ពីបាតផ្ទៃសមុទ្រប៉ុន្តែវាផ្ដល់ជាជំរកសម្រាប់សត្វសមុទ្រពងកូនប្រហែលជា 20% ក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះការប្រែប្រួលអាកាសធាតុបានបំផ្លាញការថ្មជាច្រើនជាងពាក់កណ្ដាលនៅលើផែនដីមហាសមុទ្រក៏មានទំនាក់ទំនងគ្នាទៅនឹងអាកាសធាតុចរន្តនៃលំហូរទឹកក្តៅនិងទឹកត្រជាក់នៅជុំវិញពិភពលោកចរន្តទាំងនេះបានកំណត់នៅអាកាសធាតុអាកាសធាតុមានសារៈសំខាន់ណាស់សម្រាប់កសិកម្មនៅក្នុងប្រទេសរបស់ខ្ញុំមិនថានៅកន្លែងណាផ្សេងទេនៅលើផែនដីយើងនេះកសិករគឺពឹងផ្អែកទាំងស្រុងពីការស្វែងយល់យ៉ាងស៊ីជម្រៅនៃទឹកភ្លៀងនិងរដូវកាលនៃការប្រែប្រួលអាកាសធាតុព្រោះតែអាកាសធាតុមានការប្រែប្រួលនោះហើយដែលជាហេតុបណ្ដាលឲ្យមានភាពមិនប្រក្រតីគ្រប់យ៉ាងចាប់តាំងពីឆ្នាំ1880សីតុណ្ហភាពនៅលើពិភពលោកកើនឡើងជាមធ្យម 7.1 អង្សាសេ18 អង្សានៅក្នុងកម្រិតខ្ពស់បំផុតគឺ 19 អង្សាសេរាល់ឆ្នាំជាកម្រិតដែលក្តៅដែលមិនធ្លាប់មានគឺកើតឡើងនៅក្នុងឆ្នាំ 2001 ខណៈពេលដែលមហាសមុទ្រឡើងកម្ដៅផ្ទៃសមុទ្រទាំងមូលក៏កាន់តែរីកធំនេះគឺរួមបញ្ចូលទាំងការរលាយទឹកសមុទ្រនៅតំបន់ប៉ូលបង្កឲ្យកើនឡើងនៅកម្ពស់ទឹកសមុទ្របច្ចុប្បន្ននេះ
ការប្រែប្រួលអាកាសធាតុគឺជាសំណួរដ៏ល្អមួយដែលពិភពលោកមិនធ្លាប់ដឹងនោះគឺមានន័យថាអ្នកដែលទទួលខុសត្រូវតិចទៅលើការប្រែប្រួលអាកាសធាតុពេលនេះដល់ដំណាក់កាលទទួលរងគ្រោះថ្នាក់ដ៏ខ្លាំងក្លាហើយអ្នកនេសាទនៅក្នុងស្រុកសហគមន៍កុលសម្ព័ន្ធនៅទូទាំងពិភពលោកគឺកំពុងតែប្រឈមមុខនឹងផលប៉ះពាល់ដោយសារអាកាសធាតុប្រែប្រួលនៅជុំវិញពិភពលោកមនុស្សត្រូវបង្ខំចិត្តចាកចេញពីទឹកដីកំណើតនិងរបៀបនៃការរស់នៅបែបប្រពៃណីរបស់ពួកគេកោះតូចៗគឺងាយរងគ្រោះថ្នាក់ជាងកោះផ្សេងអ្នកខ្លះបានចាប់ផ្ដើមបំលាស់ទីរបស់ពួកគេឲ្យឆ្ងាយពីដែនសមុទ្រដែលកំពុងតែចូលជន់និងដោយសារការបាក់ដីឆ្នេរកោះប៉ុន្តែវាមិនត្រឹមតែជាប្រទេសក្រីក្រដែលទទួលរងនូវហានិភ័យនោះទេប្រជាជនជាងប្រមាណ 2000 លាននាក់ដែលរស់នៅលើផែនដីក្បែរឆ្នេរសមុទ្រភាគច្រើនពួកគេមកពីទីក្រុងធំៗដែលមានការអភិវឌ្ឍការខូចខាតនៃកំណើនទឹកសមុទ្រនឹងធ្វើឲ្យប៉ះទង្គិចទៅលើទីក្រុងធំៗជាច្រើននៅតាមតំបន់ឆ្នេរទាំងសេដ្ឋកិច្ចបើគិតនាជាសាច់ប្រាក់គឺរាប់សែនកោដុល្លារក៏ប៉ុន្តែទំហំនៃក្តីទុក្ខវេទនានិងសោកនាដកម្មរបស់មនុស្សគឺយើងមិនអាចគណនាបាននោះទេខណៈពេលដែលកម្ដៅទឹកសមុទ្រក្តៅឡើងកម្រិតនៃរំហួតនៅលើផ្ទៃសមុទ្រក៏កើនដែររំភាយចំហាយទឹកគឺជាអូស្មန်ផ្ទះកញ្ចក់មួយនៅពេលទឹកហួតវាបានបំពេញនៅក្នុងបរិយាកាសរបស់យើងបរិយាកាសរបស់ពួកយើងវាស្ដើងខ្លាំងណាស់ដូចជាភួយដណ្ដប់សម្រាប់ការពារហើយក៏ងាយប្រតិកម្មប្រែប្រួលដោយសារសមាសភាពរបស់ពួកវាកម្រាស់ក្រាស់សំណើមនិងខ្យល់ក្តៅរួមបញ្ចូលទាំងការប្រែប្រួលយ៉ាងខ្លាំងនៅលើសីតុណ្ហភាពសមុទ្រជាតិប្រៃព្រមទាំងចរន្តសមុទ្រទាំងនេះហើយជាលក្ខខណ្ឌដ៏សមស្របមួយដែលបង្កើតខ្យល់ព្យុះដ៏សាហាវរៀងរាល់ឆ្នាំមនុស្សរាប់ពាន់នាក់បានស្លាប់ដោយសារប្រតិកម្មអាកាសធាតុព្យុះសង្ឃរីនិងព្យុះកំបុតត្បូងក៏កាន់តែអាក្រក់ឡើងដោយទទួលរងឥទ្ធិពលពីការប្រែប្រួលអាកាសធាតុនិងការកើនឡើងកម្ដៅភពផែនដីវាបន្សល់នូវការខូចខាតគិតជាសាច់ប្រាក់រាប់ពាន់លានដុល្លារដោយសារគ្រោះធម្មជាតិដែលបំផ្លាញនិងប៉ះពាល់ទៅលើសេដ្ឋកិច្ចមូលដ្ឋានហេដ្ឋារចនាសម្ព័ន្ធនិងជីវភាពប្រជាជនរលកកម្ដៅគ្រោះរាំងស្ងួតនិងការរីកដុះដាលនៃវាលខ្សាច់កំពុងតែប៉ះពាល់ដោយផ្ទាល់ដល់មនុស្សសត្វព្រៃនិងកសិកម្មស្រទាប់ដីផ្នែកខាងលើសឹកដូចជ្រៅចំនួនលិចលង់ខុសប្រក្រតីដោយសារកម្ពស់ទឹកសមុទ្រសង្គមមនុស្សនៅលើផែនដីនេះត្រូវប្រឈមមុខនឹងស្ថានភាពយ៉ាងធ្ងន់ធ្ងរស្រែចម្ការគុណភាពដីនឹងត្រូវខ្សោះអស់ជីវជាតិជំងឺទាំងឡាយនឹងរាលដាលអាកាសធាតុប្រែប្រួលវានាំមកនូវគ្រោះថ្នាក់គ្រោះទុរភិក្សមនុស្សត្រូវជម្លៀសខ្លួនចេញសង្គ្រាមនឹងត្រូវកើតមានឡើងដោយសារតែវត្តមានរបស់មនុស្សប្រភេទមនុស្សដូចពួកយើងនេះត្រូវតែយល់ឲ្យបានស៊ីជម្រៅនៅដំណើរការធម្មជាតិពួកយើងពឹងផ្អែកទៅលើសហគមន៍នៃស្ថានប្រព័ន្ធដែលប្រកបដោយស្ថិរភាពឬតាមរយៈពេលវេលាអាកាសធាតុដែលពួកយើងអាចនឹងដឹងនិងទូទាយទុកជាមុន
អ្វីៗទាំងអស់កំពុងតែប្រែប្រួលហើយពួកយើងកំពុងតែទទួលរងនូវគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរមួយនេះដែរខណៈពេលដែលកម្ដៅផែនដីកើនឡើងអាកាសធាតុប្រែប្រួលនៅទូទាំងសកលលោកឋានប្រព័ន្ធជាច្រើនកំពុងស្ងួតហួតហែងជាបណ្ដាដោយដែលបានឃើញនៅលទ្ធផលនិងអង្គតង់ស៊ីតេនៃគ្រោះរាំងស្ងួតនិងភ្លើងព្រៃបានឆេះកើនឡើងយ៉ាងគំហុកនៅក្នុងឆ្នាំ2015ប្រទេសឥណ្ឌូនេស៊ីក៏បាត់បង់ព្រៃឈើចំនួន 2.6 លានហិកតាដោយសារការកាប់និងដុតព្រៃធ្វើជាកសិកម្មការកាប់ព្រៃដាំដុះព្រៃផលិតផលប្រេងដែលមានតម្លៃថោកសម្រាប់ចម្អិនអាហារធ្វើសាប៊ូនិងគ្រឿងសម្អាងផ្សេងៗក្នុងនោះផងដែរឆ្នាំ2019ភ្លើងឆេះព្រៃនៅប្រទេសឥណ្ឌូនេស៊ីបានបំផ្លាញព្រៃជាង 2.2 លានហិកតាទៀតការបំផ្លាញដល់ជំរកប្រភេទសត្វដ៏កម្រយ៉ាងច្រើននិងបំផ្លាញសេដ្ឋកិច្ចប្រទេសជាតិបើគិតជាសាច់ប្រាក់គឺច្រើនជាង 16,000 លានដុល្លារប្រេស៊ីលក៏ជាប្រទេសមួយដែលជាជំរកព្រៃរងទឹកភ្លៀងធំជាងគេនៅលើពិភពលោកគឺព្រៃអាម៉ាហ្សូនបន្ទាប់ពីមានការផ្លាស់ប្ដូរនៅក្នុងឆ្នាំ2019រដ្ឋាភិបាលបានបណ្ដុះឲ្យកសិករនិងបំផ្លាញព្រៃដែលធ្លាប់ការពារម្ដងវិញដើម្បីយកដីចិញ្ចឹមសត្វនិងធ្វើកសិកម្មព្រៃរងទឹកភ្លៀងជាង 1,000 លានហិកតាបានបាត់បង់នៅក្នុងឆ្នាំ2019ចំណែកឯការកាប់បំផ្លាញព្រៃឈើនៅប្រេស៊ីលនៅតែបន្តកើតឡើងនៅឆ្នាំ2018និងឆ្នាំ2019ធ្លាប់បានកើតមានឡើងម្ដងហើយនៅភ្លើងឆេះព្រៃដ៏កាចសាហាវជាច្រើនដែលជាប្រវត្តិសាស្ត្ររបស់រដ្ឋកាលីហ្វ័រញ៉ាព្រៃឈើជាង 200,000 ហិកតាក៏ត្រូវបានឆេះអស់និងជំរករាប់ពាន់កន្លែងក៏ត្រូវបានបំផ្លាញសូម្បីតែប្រទេសរបស់ខ្ញុំក៏មិនអាចគេចផុតពីអណ្ដាតភ្លើងនេះបានដែរនៅឆ្នាំ2016អគ្គិភ័យបានលេបត្របាក់បំផ្លាញតំបន់ព្រៃទាល់អស់ស្ទើរតែ 50% គឺជាកន្លែងប្រមូលផ្ដុំទៅដោយគោបក្សីទឹកយ៉ាងសំខាន់ជាច្រើនព្រៃលិចទឹកទាំងនេះគឺជាជម្រកសម្រាប់ប្រភេទសត្វដ៏កម្រមួយចំនួនដែលរស់នៅលើផែនដីបច្ចុប្បន្នព្រៃកម្ពុជាយើងអាចជួបហានិភ័យដ៏កាចសាហាវមួយនេះនៅពេលដែលរដូវប្រាំងឈានចូលមកដល់នៅក្នុងខ្សែភាពយន្តដែលយើងបានថតនេះភាគច្រើននិយាយអំពីប្រទេសអូស្ត្រាលីដែលស្ថិតនៅក្នុងអណ្ដាតភ្លើងព្រៃឈើជាង 5 លានហិកតាត្រូវបានបាត់បង់និងជំរកតែមួយគត់របស់សត្វព្រៃក៏ត្រូវបានផ្សែងភ្លើងត្របាក់យកទាំងអស់ជាយូរណាស់មកហើយដែលយើងចាត់ទុកបញ្ហានៃការប្រែប្រួលអាកាសធាតុជាបញ្ហាធ្ងន់ធ្ងរខ្លាំងបំផុតដើម្បីមនុស្សជំនាន់ក្រោយសម្លេងដង្ហើយហៅទាំងចាស់ទាំងក្មេងនៅជុំវិញពិភពលោកចូលចាប់ផ្ដើមធ្វើសកម្មភាពទាំងនេះឡើយពួកយើងមិនទាន់បានបំពេញការងារនេះឲ្យបានគ្រប់គ្រាន់នោះទេបច្ចុប្បន្ននេះជាជាងពេលណាទាំងអស់ពួកយើងយល់ច្បាស់រាល់សកម្មភាពការសម្រេចចិត្តការជ្រើសរើសរបស់យើងនៅតែមានឥទ្ធិពលមកលើផែនដីចេញពីសមិទ្ធផលដែលយើងប្រើប្រាស់អាហារដែលយើងបរិភោគរួមទាំងគោលនយោបាយដែលយើងបង្កើតផ្ដល់អំណាចការរស់រានមានជីវិតរបស់ពួកយើងនិងរាល់ជីវិតដែលរស់នៅលើផែនដីនេះគឺស្ថិតនៅក្នុងដៃរបស់ពួកយើងត្រូវមានទំនួលខុសត្រូវចំពោះការសម្រេចចិត្តរបស់ពួកយើង
ការប្រែប្រួលអាកាសធាតុគឺជាឧបសគ្គដ៏ធំមួយដែលមនុស្សយើងមិនធ្លាប់ប្រឈមមុខតាំងពីកាលកន្លងមកការប្រែប្រួលនេះវាបានប៉ះពាល់ទៅដល់សត្វព្រៃស្ថានប្រព័ន្ធនិងរាល់ជីវៈចម្រុះជាច្រើនដែលរស់នៅលើផែនដីនេះអនាគតមិនដឹងទៅជាយ៉ាងណានោះទេនោះហើយជារឿងដែលគួរឲ្យភ័យខ្លាចសម្រាប់ថ្ងៃនេះតទៅថ្ងៃមុខពួកយើងមិនត្រូវបោះបង់ចោលនូវក្តីសង្ឃឹមនោះទេសូមដកដង្ហើមមួយវែងសូមកុំតន់អាលភ័យរន្ធត់អីរឿងមួយដែលមានសារៈសំខាន់ខ្លាំងណាស់ដើម្បីធ្វើការយល់ដឹងនិងព្រមទទួលស្គាល់នូវភាពគ្រោះថ្នាក់នៃអាកាសធាតុប្រែប្រួលការភ័យស្លន់ស្លោនិងការភ័យខ្លាចមិនបានជាដំណោះស្រាយដើម្បីជួយពួកយើងនៅបញ្ហាដែលប្រឈមនឹងកើតឡើងនៅថ្ងៃអនាគតនោះទេមានវិធីជាច្រើនណាស់ដែលពួកយើងទាំងអស់គ្នាអាចចាប់ផ្ដើមធ្វើរួមគ្នាដើម្បីជួយផែនដីយើងនេះសូមធ្វើការពិចារណាទៅលើសម្ភារៈនិងអាហារដែលពួកយើងទិញយកមកប្រើប្រាស់សាកសួរខ្លួនឯងមើលថាតើរបស់ទាំងនោះផលិតមកពីណារបស់អ្វីខ្លះដែលត្រូវបានគេយកមកផលិតចំណែករឿងដែលសំខាន់ជាងនោះទៅទៀតនោះគឺកុំភ្លេចធម្មជាតិឲ្យសោះព្រៃឈើដីល្បាប់សើព្រៃកោងកាងការថ្មឋានប្រព័ន្ធទាំងអស់នោះហើយជាប្រភពនៃអាងស្តុកកាបូនធម្មជាតិរបស់ផែនដីដែលពួកយើងត្រូវការពារនៅអ្វីដែលនៅសេសសល់ទាំងនេះដាំឈើមួយដើមដាំឈើរាប់ពាន់ដើមសូមប្រាប់ថ្នាក់ដឹកនាំរបស់ពួកយើងទាំងអស់គ្នាចាប់ផ្ដើមធ្វើសកម្មភាពទៅលើការប្រែប្រួលអាកាសធាតុគាំទ្រថ្នាក់ដឹកនាំដែលយកចិត្តទុកដាក់យ៉ាងខ្លាំងពីការប្រែប្រួលអាកាសធាតុដែលពួកគាត់កែច្នៃនិងផ្លាស់ប្ដូរសេដ្ឋកិច្ចរបស់យើងតាមរយៈមិនប្រើប្រាស់ឥន្ធនៈហ្វូស៊ីលតាមដែលអាចធ្វើទៅរួចពួកយើងជាផ្នែកមួយនៃភពផែនដីដូចនេះពួកយើងមិនអាចមិនធ្វើសកម្មភាពនោះទេថែមទាំងធ្វើសកម្មភាពពីពេលនេះទៅត្រូវចាំថានៅពេលដែលអ្នកចាប់ផ្ដើមធ្វើសកម្មភាពអ្នកមិនឯកាទេនៅលើផែនដីនេះមានក្រុមមនុស្សដែលខុសៗគ្នាជាច្រើនកំពុងធ្វើការជាមួយគ្នាដើម្បីកាត់បន្ថយការប៉ះពាល់ទៅលើអាកាសធាតុប្រែប្រួលថ្ងៃនេះពួកយើងបានចូលរួមជាមួយនឹងក្រុមយុវជននៅកម្ពុជាអ្នកដឹកនាំក្រុមយុវជនកម្ពុជាទាំងអស់នេះកំពុងតែធ្វើការជាមួយនឹងសិស្សនៅតាមមូលដ្ឋានដើម្បីចែករំលែកចំណេះដឹងអំពីសារៈប្រយោជន៍សត្វព្រៃនិងឋានប្រព័ន្ធបន្ទាប់ពីទទួលបាននូវចំណេះដឹងទាំងអស់នេះគ្រប់គ្នាទាំងចាស់ទាំងក្មេងបានចូលរួមយ៉ាងសស្រាក់សស្រាំដើម្បីដាំដើមឈើនៅក្នុងបរិវេណសាលាព្រៃឡង់អង្គការអភិរក្សអន្តរជាតិកំពុងបំពេញការងារយ៉ាងសកម្មជាដៃគូជាមួយនឹងក្រសួងបរិស្ថានក្នុងការល្បាតការពារតំបន់ព្រៃទំនាបដែលនៅសេសសល់ចុងក្រោយឧទ្យានុរក្សនៅក្នុងតំបន់ពួកគេគឺជាវីរបុរសជួបមុខនៅក្នុងការទប់ស្កាត់រាល់ការកាប់បំផ្លាញព្រៃឈើខុសច្បាប់ដើម្បីទប់ស្កាត់នូវអាកាសធាតុប្រែប្រួល
ប្រទេសរបស់ខ្ញុំគឺតូចខ្លាំងណាស់ទាំងអស់នេះជាឧទាហរណ៍ខ្លះៗនៃការខិតខំដើម្បីជួយផែនដីការប្រើប្រាស់ថាមពលកើនឡើងវិញមានតម្លៃធូរថ្លៃរថយន្តដែលប្រើប្រាស់ដោយកម្លាំងអាគុយនឹងក្លាយទៅជាលក្ខខណ្ឌស្តង់ដារថ្មីឆាប់ៗក្រុមហ៊ុន Tesla កំពុងជួយជំរុញការដឹកជញ្ជូននៅទូទាំងពិភពលោកទាំងផលិតឆ្ពោះទៅរកដំណោះស្រាយតូចមួយនៃការប្រើប្រាស់ថាមពលពន្លឺព្រះអាទិត្យព្រះអាទិត្យផ្ដល់ថាមពលមកលើផែនដីត្រឹមតែ1ម៉ោងប៉ុណ្ណោះដែលជាប្រយោជន៍នោះនៅពេញមួយឆ្នាំប្រសិនបើយើងអាចទាញយកនៅចំណែកតូចៗនៃថាមពលនេះដើម្បីស្តុកទុកនោះមានន័យថាផែនដីទាំងមូលមានថាមពលគ្រប់គ្រាន់ដែលគ្រាន់តែយកកម្លាំងពន្លឺព្រះអាទិត្យមកប្រើប្រាស់មិនយូរមិនឆាប់ដែលមានការគាំទ្រពីរាជរដ្ឋាភិបាលនិងឧស្សាហកម្មផងនោះតម្លៃធូរថ្លៃនៃការដំឡើងបន្ទះសូឡាពន្លឺព្រះអាទិត្យជាជាងការដំឡើងកន្លែងដុតអស់ធ្យូងថ្មហ្គាសឧស្ម័ននិងស្ថានីយ៍ថាមពលវារីអគ្គិសនីដែលងាយបង្កនូវភាពគ្រោះថ្នាក់ទម្រង់ផ្សេងៗទៀតនៃការសម្អាតថាមពលកំពុងតែកើនឡើងដូចជាខ្យល់ថាមពលដែលកើតចេញពីចរន្តទឹកវាមិនមែនត្រឹមតែបច្ចេកវិទ្យាអាជីវកម្មធំៗនិងរដ្ឋាភិបាលដែលត្រូវធ្វើការផ្លាស់ប្ដូរនោះទេពួកយើងទាំងអស់គ្នាជាអ្នកចូលរួមជួយនៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកយើងគាំទ្ររាល់អាជីវកម្មនៅក្នុងស្រុកសមិទ្ធផលក្នុងស្រុកតាមដែលអាចធ្វើទៅរួចកាត់បន្ថយការទទួលទានសាច់ជាវិធីងាយៗដើម្បីជួយមិនឲ្យប៉ះទង្គិចទៅលើអាកាសធាតុទាំងអស់គ្នាអ្នកត្រូវតែសម្រេចចិត្តមានកូនទៅតាមអ្វីដែលអ្នកចង់បានទាំងអស់គ្នាអាចសម្រេចចិត្តកំណត់កំណើនមនុស្សជាវិធីដ៏ល្អហើយក៏ជាវិធីដ៏ពិសេសមួយដើម្បីជួយស្ដារផែនដីឲ្យស្ថិតនៅក្នុងនិរន្តរភាពសម្រាប់ថ្ងៃអនាគតដល់មនុស្សជំនាន់ក្រោយដល់សិទ្ធិដល់ស្ត្រីទទួលបាននូវការអប់រំនិងកាត់បន្ថយនូវកំណើននៃការមានកូនគាំទ្រដល់ជនជាតិដើមភាគតិចក្នុងសិទ្ធិប្រើប្រាស់ដីធ្លីជាផ្លូវដ៏ល្អដើម្បីការពារស្ថានប្រព័ន្ធត្រូវហ៊ាននិយាយនិងគាំទ្រការពារដល់សត្វព្រៃធម្មជាតិនិងការអភិរក្សពួកយើងមិនអាចការទេដែលរស់នៅលើខេត្តនេះពួកយើងកំពុងតែរស់នៅជាមួយនឹងពលរដ្ឋរួមជីវិតជាច្រើនដែលពួកគេក៏មានសិទ្ធិដូចជាពួកយើងអញ្ចឹងមនុស្សមិនមែនជាម្ចាស់នៃផែនដីនោះទេពួកយើងគ្រាន់តែជាផ្នែកមួយនៃផែនដីពួកយើងនៅជាមួយនឹងវាពួកយើងត្រូវតែការពារវាមនុស្សគឺជាសត្វមួយប្រភេទដែលមានភាពវៃឆ្លាតជាងគេនៅលើផែនដីប៉ុន្តែនៅក្នុងកំឡុងពេលជាង 200-300 ឆ្នាំនេះមនុស្សបានធ្វើឲ្យមុខមាត់ផែនដីទាំងមូលមានការប្រែប្រួលព្រោះតែតម្រូវការរបស់ខ្លួនចំនួនមនុស្សកើនឡើងរហូតដល់ជាង 8,000 លាននាក់នៅក្នុងសតវត្សរ៍ប៉ុន្តែបើសិនជាចំនួននេះនៅតែបន្តកើនឡើងនៅក្នុងឆ្នាំ 2100 ចំនួនមនុស្សអាចនឹងកើនឡើងរហូតទៅដល់ 11,000 លាននាក់ឧស្សាហកម្មបច្ចុប្បន្នការអភិវឌ្ឍដោយគ្មានការរឹតបន្តឹងនិងការប្រើប្រាស់ធនធានធម្មជាតិហួសប្រមាណបានគំរាមកំហែងដល់ជីវិតសត្វ
នឹងជីវិតសត្វព្រៃចំនួនក្រោយកំពុងតែបាត់បង់ទៅវិញផងដែរពួកយើងដឹងច្បាស់ណាស់ថាត្រូវតែដោះស្រាយបញ្ហាទាំងនេះយើងដឹងពីហានិភ័យរបស់វានិងកត្តាគ្រោះថ្នាក់បច្ចុប្បន្នប៉ុន្តែពួកយើងឆ្លាតណាស់ថែមទាំងជាពេលវេលាដែលត្រូវធ្វើសកម្មភាពជាពេលវេលាដែលយើងត្រូវធ្វើជាសត្វមួយប្រភេទដោយកុំប្រកាន់ថាជាតិសាសន៍ណាជាពូជជាជនជាតិអ្វីឲ្យសោះមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សចូលកុំខ្វល់ពីភាពខុសគ្នាពួកយើងងាកមកជាមួយគ្នានិងធ្វើការរួមគ្នាប្រសិនបើពួកយើងទាំងអស់គ្នានៅទូទាំងពិភពលោកអាចចូលរួមទប់ស្កាត់ជំងឺ COVID-19 នោះប្រកបណាស់ពួកយើងទាំងអស់គ្នាក៏អាចធ្វើសកម្មភាពដើម្បីជួយទប់ស្កាត់ការប្រែប្រួលអាកាសធាតុផងដែរពួកយើងមានពេលវេលាតិចតួចណាស់ដែលនៅសេសសល់ដើម្បីដោះស្រាយបញ្ហាអាកាសធាតុប្រែប្រួលដូច្នេះដើម្បីកុំឲ្យយឺតពេលពួកយើងត្រូវចាប់ផ្ដើមពីពេលនេះទៅចាំណាមុនពេលដែលអ្នកចូលគេសូមកុំភ្លេចនៅអ្វីដែលអ្នកបានលើថ្ងៃនេះចែករំលែកនៅអ្វីដែលអ្នកបានដឹងប្រាប់ទៅកាន់មិត្តភក្តិរបស់អ្នកនិងគ្រួសាររបស់អ្នកពួកយើងទាំងអស់គ្នាត្រូវធ្វើការសម្រេចចិត្តនៅអនាគតទាំងអស់នោះព្រោះថាជាចុងក្រោយផែនដីជាជំរកតែមួយគត់របស់ពួកយើងNothing we would change at all. A feeling that is deeper than the ocean, raging to the sound of us. The whisper of the wind calling us to something more. What if we set out upon the waters, sail till we lose sight of shore? The light and the wilderness, we were made for all of this. You alone, my confidence, ready for it all. This is who we are. This is where it starts. We were made for all of this. You alone, my confidence, ready for it all. This is who we are, and this is where it starts.